ស្មានតែអត់មុតមិញខំទៅចាប់ទៅពេលចាប់មកមកឡើងចិត្តពេលកដាលខ្យល់វានេះឃើញអត់ខ្យល់វាឡើងចង់និយាយថាមុតដូចក្បិតជាងមុតជាក្បិតទេចាក់មកតិចឆោះធ្លុះដៃដែរនៅរស់នេះនេះតែដាក់កញ្ចក់វាមុតទេនេះខ្ញុំខ្លាចមែនទេមុខវាកាចមែនទេនេះមុខកាចមុខកាចដល់ហើយនេះគឺបានមួយតែនេះគ្នាតែគ្នាបាទគឺថ្ងៃនេះគឺយើងមកបេះយកអន្ត្រីនេះនេះអន្ត្រីមិនបែនបេះមិនបេះទេនេះអន្ត្រីជត់ម៉ងនេះនៅក្នុងចំការនេះបាទខ្ញុំដោះមិញនេះនេះឈាមម៉ែកញ្ចក់វាមុតដល់ហ៎នេះឈាមអូកញ្ចក់វាមុតដែរខ្ញុំភ្លេចថតដល់គ្នាកញ្ចក់វាមុតមែនតើនេះនេះអន្ត្រីខ្ញុំមើលថតហើយនេះនេះជុំមួយអន្ត្រីអូស្ទាំងឬក៏អន្ត្រីអន្ត្រីតែកញ្ចក់វាមុតដល់ហើយគ្នាមានពឹសណាមានអារម្មណ៍ថាឈឺឈឺដល់គ្នាអូយជួបតែមួយគ្នាហើយនោះសត្វវិជាគ្នាអានេះអន្ត្រីឥឡូវពេលថ្ងៃក្តៅចេះនេះឥឡូវយើងយកវានេះនេះនៅរស់នេះនេះតែដាក់កញ្ចក់វាមុតទេនេះខ្ញុំខ្លាចមែនទេអូយខ្ញុំខ្លាចមែនទេនេះកញ្ចក់វាមុតដល់ហើយឈឺអានេះនេះនេះខ្ញុំយកនេះជួបមួយតែវាកាចកាចហើយកញ្ចក់វាក៏មុតទៀតនេះកញ្ចក់វាអូឈឺដល់អាស្មានតែអត់មុតមិញខំទៅចាប់ទៅពេលចាប់មកមកឡើងចិត្តពេលកដាលកញ្ចក់វានេះឃើញអត់កញ្ចក់វាឡើងចង់និយាយថាមុតដូចក្បិតជាងមុតជាក្បិតទេចាក់មកតិចឆោះធ្លុះដៃដែរអូឈឺដល់អត់មានអ្នកថតដូចគ្នាមិនមានអ្នកថតខ្ញុំបេះឲ្យនេះខ្ញុំយកឲ្យបាទឥឡូវនេះខ្ញុំដាក់កាមេរ៉ានៅកន្លែងនេះងឹតផងអត់មានពន្លឺផងជាស្រ័យផងនេះឥឡូវយើងទៅបេះទាំងអស់គ្នាបាទអរគុណអ្នកទាំងគ្នាគឺវីដេអូនេះគឺខ្ញុំថតនៅពីចម្ងាយដូច្នេះហើយខ្ញុំក៏បាននិយាយក្រៅដែរទាំងគ្នាខ្ញុំអត់ចង់និយាយក្រៅទេក៏ពិតប៉ុន្តែដោយសារតែខ្ញុំថតអត់មានអ្នកថតនេះគ្នាខ្ញុំក៏ដាក់កាមេរ៉ាហ្នឹងនៅឈើហើយខ្ញុំក៏បានថតនេះគ្នាដោយសារតែពេលថ្ងៃម៉ោង11អ្នកគ្នាអញ្ចឹងវាក្តៅទៅពេលក្តៅអញ្ចឹងទូរស័ព្ទខ្ញុំក៏រៀងក្តៅដូចគ្នាវាចង់ឲ្យលុតនេះគ្នាមិនតិចទៀតណាគ្នានឹងឃើញហើយវាលុតដោយខ្លួនឯងឥឡូវនេះគឺខ្ញុំកំពុងតែព្យាយាមថតហើយខ្ញុំក៏បានព្យាយាមយកខ្សែយកអីមកចងជើងវាកុំឲ្យវាចាប់ខ្ញុំនឹងគ្នាកញ្ចក់វាមុតពេកនឹងគ្នាខ្ញុំអត់ហ៊ានទៅនឹងគ្នាអញ្ចឹងខ្ញុំព្យាយាមមួយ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 ដើម្បីកុំឲ្យវាចាប់ដៃខ្ញុំទៀតពីម្សិលមិញនឹងដោយសារតែខ្ញុំឃើញតន្ត្រីហ្នឹងជួបម៉ងគ្នាអញ្ចឹងហើយខ្ញុំក៏ដោះដល់ពេលដោះមកចាប់ត្រឹមជើងវាស្មានតែវាអត់ចាប់តែពិតមកមានណាគ្រាន់តែវាច្បាច់មកមួយកញ្ញិចតិចសោះបាទមុតដៃមួយបើថាវាកញ្ញិចមិនតិចទៀតហ្នឹងប្រហែលជាពាក់កណ្ដាលកញ្ចក់វាមកនេះមុតពេកគឺអ្នកនរគ្នាទ្រាំចាំបន្តិចទៅចិត្តបានហើយទៅគ្នាគឺខ្ញុំបានត្រឹមស្លាបពីហើយនៅក្បាលទៅគ្នាគឺសល់តែជើងបន្ទាប់ពីខ្ញុំព្យាយាមដោះចុះដោះឡើងទៅគ្នាគឺក្តៅមែនទែនទៅគ្នាមិនពេលព្រឹកទៅគ្នាគឺពេលថ្ងៃមិនប្រងដៅចេះទៅគ្នាឥឡូវចិត្តបានហើយទៅគ្នាចិត្តរួចហើយទៅគ្នាដោយសារតែខ្ញុំអត់ចង់កាត់ដោយសារតែវីដេអូនេះគឺខ្លីទៅទៅគ្នាមានវាវែងទៅគ្នាខ្លី1នាទីហ្នឹងទៅគ្នា6នាទីហ្នឹងហើយបន្ទាប់មកនៅគ្នាអាចមើលឃើញហើយបាទគឺខ្ញុំចង់ស្លាប់វាកុំឲ្យវាហើទៅនៅពេលដែលយើងដោះរួចហ្នឹងអញ្ចឹងហើយខ្ញុំក៏ខ្លាចជាហើយអញ្ចឹងខ្ញុំក៏ចង់ខ្សែអញ្ចឹងហើយឥឡូវចិត្តបានហើយគ្នាសិលបន្តិចទៀតហ្នឹងគ្នាឥឡូវទ្រាំមើលទៅទ្រាំមើលទៅអរគុណវីដេអូនេះគឺខ្ញុំអរគុណសម្រាប់អ្នកទាំងគ្នាដែលចូលចិត្តវីដេអូខ្ញុំហើយនឹង Subscribe វីដេអូខ្ញុំមិនខ្លាំងមែនតើគ្នាខ្ញុំមិនដឹងថាអរគុណអ្នកអរគ្នាដល់បែបណាទេគ្នាបើសិនជាមានឱកាសថ្ងៃណាមួយខ្ញុំនឹងមានឱកាសឃើញអ្នកទាំងគ្នាបាទខ្ញុំនឹងហៅអ្នកទាំងគ្នាមកញ៉ាំកាហ្វេជាមួយខ្ញុំអ្នកទាំងគ្នាបើសិនជា fan ខ្ញុំផ្ទាល់ឥឡូវគឺខ្ញុំចង់និយាយថាគឺខ្ញុំអរគុណសម្រាប់វីដេអូមួយនេះគឺ ហើយនឹងវីដេអូមុនមុនដែលខ្ញុំបានផុសទៅមានអ្នកមើល បាទ បើខ្ញុំមានកម្លាំងចិត្តណា។ ឥឡូវនេះគឺខ្ញុំបានហើយតែគ្នា គឺវីដេអូនេះបើសិនជាមានខុសទាស់អីកុំប្រកាន់តែគ្នាណា។ ឥឡូវគេមានប៉ុណ្ណឹងណាគ្នា បាទ អ្នកគ្នាបានណាគ្នា ទម្រាំបាត់ដោះចិនកន្លះម៉ោង កន្លះនាទីនេះ កន្លះម៉ោង កន្លះនាទីអី កន្លះម៉ោង កន្លះម៉ោងនេះ បាទ តែគ្នា។ បន្ទាប់ពីខ្ញុំបានដោះវា គឺទូរស័ព្ទខ្ញុំវាលុតតែគ្នា ដោយសារតែវាក្តៅពេកនេះ។ ឥឡូវគឺយើងបានអន្ត្រីនេះ បាទ គឺអន្ត្រីនេះគឺវារៀងធំដែរគ្នានេះ បាទ បើជើងខ្ញុំចង់ដៃចង់ជើងគ្នា ខ្ញុំខ្លាចតែវាខំខ្ញុំនេះ កបិតអើកញ្ចក់វាមុតទៅគ្នា តែខ្ញុំឡើងឈឺមិញ បាទ។ នេះគឺត្រីនេះកាចទៅគ្នា អានេះហើយវាចូលចិត្តស៊ីកូនសត្វកូនមាន់គ្នា នេះចូលចិត្តចាប់ ដោយសារចក់វាមុតចឹង។ តទៅពីដោះមកទៅគ្នា គឺទូរស័ព្ទវាក្តៅពេក វាលុតនៅក្តៅក្តៅហ្នឹង ទឹកចិត្តខ្ញុំដោះឡើងកន្លះម៉ោងគ្នាទម្រាំបាន ដល់វាយូរពេក ពិបាកវាញ៉ៃញ៉ៃទៅគ្នា។ ឥឡូវគឺមានតែប៉ុណ្ណឹងវីដេអូខ្ញុំនេះ គឺមុខវាកាចទៅគ្នានេះ មុខកាច មុខកាចដល់ហើយ គឺបានមួយទៅហើយគ្នា បាទ មានតែប៉ុណ្ណឹងវីដេអូខ្ញុំ។ អរគុណអ្នកគ្នា ជម្រាបលា។